ប្រិមិនជាទីមេត្រីលោកប្រៀបស្វាតជារៀងឆ្លងឆ្លើយជាមួយតនច័ន្ទសីមាលើកដំបូងបတ်កាត់ឆុងចាញ់ស្អែកនេះហើយដោយការសង្ស័យមែនវត្តមានរបស់កម្ពុជាតារាចម្រៀងលោកប្រៀបស្វាតក្នុងផលិតកម្មកឡាស៊ីនវត្រាច្បាស់ជាអ្នកគ្រប់គ្រងផលិតកម្មនិងរៀបចំឲ្យជារៀងរួមគ្នាជាមួយតារាចម្រៀងណាម្នាក់ជាមិនខានហើយក្នុងនោះតនច័ន្ទសីមាគឺមានភារកិច្ចខ្ពស់ ការតន្ទឹងរងចាំអ៊ុតមើលនោះនឹងចេញលទ្ធផលថ្ងៃស្អែកនេះហើយគឺពួកគេប៉ັດជាចាញ់បတ်ចម្រៀងរួមគ្នានៅថ្ងៃប្រហ័សទី21ខែមករាឆ្នាំ2021នេះមែនតាមការបង្ហើបពីប្រភពច្បាស់ការមួយម្ចាស់បတ်ចម្រៀងដែលមានចំណងជើងថាកាត់ឆុងជាចង្វាក់ញាក់គឺជាសំនៀងរបស់លោកព្រាបស្វាត់និងកញ្ញាតន្ចាន់សីមា ប្រភពដដែលបានបន្តឲ្យដឹងថាផលិតកម្មកឡាស៊ីនវត្រាបានថតអឹមវីចប់រួចរាល់អស់ហើយហើយក្រុងនឹងបង្ហោះលើ Channel YouTube របស់ខ្លួននៅថ្ងៃស្អែកនេះតែម្ដងការចាប់ដៃគូគ្នានេះមិនមែនជារឿងចៃដន្យនោះឡើយលុះត្រាតែតារាចម្រៀងលំដាប់ដូចគ្នាទើបជាដៃគូលោកព្រាបស្វាន់តន់ចាន់សីមាវិញអាចចាត់ទុកថាគឺជាកម្ពុជាតារាចម្រៀងវ័យក្មេងដែរ តាមតនន័យរបស់ផលិតកម្មកឡាស៊ីនវត្រាបញ្ជាក់ថាចុងឆ្នាំនេះតារាវ័យក្មេងតនច័ន្ទសីមាមានអ្នកទស្សនារហូតដល់ជាង500លានដងក្នុងមួយឆ្នាំដោយសន្ទុះខ្លាំងមិនគួរឲ្យជឿថាដាច់គេទាំងអស់ហេតុផលនេះហើយទើបតនច័ន្ទសីមាមានឱកាសត្រូវបានលោកព្រាបស្វាតសម្រេចចិត្តចាប់ដៃគូបង្កើតអាល់ប៊ុមថ្មី គូបញ្ជាក់ថាលោកព្រាបស្វាតគឺជាកម្ពុជាតារាចម្រៀងដែលឈរលើគេរយៈពេល23ឆ្នាំហើយនៅពេលចាប់ដៃគូជាមួយនរណាម្នាក់តែងតែលេចធ្លោជានិច្ចតែតនច័ន្ទសីមាវិញក៏មិនណយដែរខ្លាំងរហូតគ្មានគូប្រៀបក្នុងចុងឆ្នាំនេះហេតុនេះហើយមហាជនរងចាំមើលថាតើបទចម្រៀងរបស់អ្នកទាំងពីរនៅអាល់ប៊ុមថ្មីនេះមានអ្វីពិសេសហើយនឹងផ្ទុះកម្រិតណា ចាទីបំផុនចិត្តចាញ់ហើយបងប្អូនបទចម្រៀងថ្មីដែលបកស្រាយដោយតន់ច័ន្ទសីមានិងលោកព្រាបស្វាន់ដែលបងប្អូនទន្ទឹងរង់ចាំមើលនោះថ្ងៃស្អែកនឹងបានទស្សនាហើយមិនដឹងថាពីរោះនឹងល្អមើលបែបណានោះទេគ្រាន់តែចាញ់រូបភាពប៉ុន្មាននេះក៏ធ្វើឲ្យមហាជនទន្ទឹងរង់ចាំមើលហើយគួរបញ្ជាក់ផងដែរថាមហាជនជាច្រើនមានការសង្ស័យ ថាថ្ងៃណាមួយតន់ច័ន្ទសីមានឹងមានឱកាសច្រៀងឆ្លងឆ្លើយជាមួយលោកព្រាបស្វាន់ដោយសារតែតន់ច័ន្ទសីមាគឺជាតារាចម្រៀងកំពូលមួយរូបនៅក្នុងផលិតកម្មកឡាស៊ីនវត្រាចំណែកឯលោកព្រាបស្វាន់គឺជាកំពូលតារាចម្រៀងប្រចាំប្រទេសដែលអ្នកណាក៏ស្គាល់ពេលដែលចូលផលិតកម្មកឡាស៊ីនវត្រាច្បាស់ជានឹងអាចចាប់ដៃគូជាមួយនឹងតន់ច័ន្ទសីមាហើយពេលនេះដូចអ្វីដែលបងប្អូនបានគិតមែន គឺពួកគាត់បានប៉ះគ្នាហើយក្នុងបទចម្រៀងមួយបទមានចំណងជើងថាកាត់ឆុងយើងមានតែរងចាំមើលទាំងអស់គ្នាថាតើបទចម្រៀងមួយបទនេះពីរោះនឹងល្អមើលបែបណាដោយនេះគឺជាបទទី1ហើយដែលពួកគាត់ចាប់ដៃគ្នានោះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងអត់ជាស្មានមិនដល់ អ្នកលក់លេសាច់សខ្ចីអាជីនិងប្អូនស្រីទុំលេប្រាក់ចំណូលរបស់ខ្លួនអាចរកបានដប10,000ដុល្លារឯណោះនៅក្នុងមួយថ្ងៃមួយរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាជីវិតអ្នកលក់លេល្បីឈ្មោះកញ្ញាតេងស៊ីណាតហៅអាជីនិងប្អូនស្រីមានឈ្មោះថាតេងដាណាហៅអាមីកាន់តែកលីបហៃសូខ្លាំងជាមួយនឹងសម្ភារៈប្រែនប្រែនថ្លៃក៏ពពង ប៉ុន្តែស្របពេលដែលមានលុយមានឡានយ៉ាងណាមិញគេក្រឡេកទៅមើលសម្រាប់អ្នកទាំងពីរកាន់តែស្រស់ស្អាតថ្វីឡើងក្នុងនោះផងដែរកាលពីពេលថ្មីៗនេះអាជីហើយនឹងប្អូនស្រីបានធ្វើបទសម្ភាសជាមួយនឹងតំណាងចែកចាយជាច្រើនជាពិសេសអាជីបានទំលាយនៅប្រាក់ចំណូលខ្លួនក្នុងមួយថ្ងៃមិនចេះតិចនោះទេពួកគាត់ពិតជាពូកែរកលុយណាស់ក្នុងនោះគាត់ប្រាប់ឲ្យដឹងថាមួយថ្ងៃអាចរកលុយបាន10,000ទៅ20,000ដុល្លារ ហើយប្រសិនបើថ្ងៃខ្លះមានបងប្អូនកាត់ស្តុកផលិតផលច្រើនអាចរកបានដប10,000ទៅ20,000ដុល្លារឯណោះក្នុងមួយថ្ងៃដែលចំនួននេះពិតជាច្រើនខ្លាំងមែនទែនគ្រាន់តែបានឃើញដំណឹងនេះភ្លាមធ្វើឲ្យមហាជនជាច្រើនស្ទើរតែស្រលាំងកាំង
hay có sơ sơ ông bí xe mặt tập hiếp ở rộng bọc bụi quạt phong đầy. Đài mên ảy dụng tập tài bốn nâng sóc bốn tối mên xe mặt tập hiếm, rộng lôi bán, rộp bón, rộp mớn, rộp lên đô la bẹp nỉ. Chà bật chìa mình thua mặt đàn ưu tế. Ai chi lý đớ nâng bốn sấy mùi thang ngày rộng lôi bán, chân lo chạp bì mươi mươn đô la, bì mươn đô la. Hay bì xe tiết nốt bà sân chìa, mên ảy tệ thị chốn, rư có đồng nàng chai trái cả sạch tộc tràn nốt. Cứ ai rộng bán đọc tờ một phần mượn đô la ấy nó nợ khăn mùi thang ngày. Đài châm nôn ní, cứ bật chìa tràn khăn mềm tên. Mình ngay mên nẹ ná rộng bán tràn đôi bụi quạt lời. Chà hơi tệ tôn nâng bộ rộng mê ní đái có xông mình chọc tài trâm nỉ. Xông chạy subscribe nâng rụp cạnh đắng nâng bày tự tuôn bán bộ rộng mê thamay thamay chìa bàn tỏ tiền. Xông ạ cún, xông cơ rộp lìa.